ហើយកម្ពុជាសង្គមច្រកកោនជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលដូចជាកន្លងទៅប្រទេសខ្មែរយើងនេះមានមនុស្សអាក្រក់ធ្វើសកម្មភាពក្បត់ប្រទេសក្បត់ផលប្រយោជន៍ជាតិឯងប៉ុន្តែទៅច្រកក្រៅផ្លាស់អង្គការក្រៅរដ្ឋាភិបាលទៅច្រកក្រៅផ្លាស់បកនយោបាយទៅច្រកក្រៅផ្លាស់អ្នកសារព័ត៌មានដល់ពេលគេកាត់ទោសថាកាត់ទោសអ្នកសារព័ត៌មានដែលថាគេកាត់ទោសថាគេកាត់ទោសអង្គសង្គមស៊ីវិលឬផ្នែកបរិស្ថានឬគេកាត់ទោសអ្នកសារព័ត៌មានអ្នកអានអ្នកនយោបាយនៅស្រុកខ្មែរគ្មានអ្នកនយោបាយជាប់ទោសទេមានតែអ្នកនយោបាយប្រព្រឹត្តបទល្មើសហើយជាប់ទោសប្រមតនតែប៉ុណ្ណឹងគឺយើងអត់មានអ្នកទោសនយោបាយមានតែអ្នកនយោបាយជាប់ទោសប្រមតនតែប៉ុណ្ណោះរឿងនេះវាអញ្ចឹងឥឡូវខ្ញុំសុំលើកជាឧទាហរណ៍មួយឲ្យច្បាស់មានអ្នកសារព័ត៌មានម្នាក់យកប្រពន្ធខ្លួនឯងហើយជន់បរទេសសែបកាមហើយខ្លួនឯងជាអ្នកថតតើនេះត្រូវកាត់ទោសឬមិនត្រូវកាត់ទោសនៃការប្រព្រឹត្តអំពើអនាចារបែបនេះជន់បរទេសទាំងឡាយត្រូវគោរពច្បាប់កម្ពុជាកុំមើលពីសម្បកក្រៅហើយធ្វើការវិនិច្ឆ័យត្រូវដឹងអង្គហេតុនិងអង្គច្បាប់នៅកម្ពុជាហើយបាត់ច្បាស់ជាវិការភ័ន្តច្រឡំក្នុងសំណុំរឿងកន្លងទៅនេះគ្មានកន្លែងណាតាក់ទងនៅបរិស្ថានទេក្រៅពីអំពើក្បត់និងជេរប្រមាថព្រះមហាក្សត្រហើយដឹកនាំដោយជនបរទេសដឹកនាំដោយជនបរទេស